ចាសួស្តីថ្ងៃនេះខ្ញុំមានវិធីធ្វើឲ្យស្បែករបស់យើងសទន់រលោងនិងភ្លឺថ្លាចាជាពិសេសនោះបំបត្តិរកបញ្ហាស្នាមអុចខ្មៅនៅលើប្រអប់ដៃបំបត្តិសង្វារចាឥឡូវនេះមកមើលពីគ្រឿងផ្សំនិងរបៀបលាយវិញជាដំបូងយើងយកចានមួយចាគ្រឿងផ្សំគឺយើងមានជាមួយនឹងស្ដាច់សចាគឺ scrap កាហ្វេចាក់វាមកល្មមហើយយើងបន្ថែមជាមួយនឹងយ៉ាអ៊ូចារួចហើយយើងបន្ថែមជាមួយនឹងយ៉ាអ៊ូយកពីស្លាបព្រាបាយផ្លែក្រូចឆ្មាចាវិធីនេះបងប្អូនគ្រាន់តែខាត់វាទុក15នាទីហើយលាងទឹកចេញនឹងឃើញថាស្បែកសភ្លឺថ្លាតែម្ដងកូរបញ្ចូលគ្នាឲ្យសព្វល្អសិនចាយើងអាចធ្វើវាយកមកខាត់ស្បែកមួយសប្តាហ៍ឲ្យបាន2ដងឥឡូវខ្ញុំកូរសព្វហើយពេលនេះយើងចាប់ផ្ដើមលាបនៅលើស្បែកតែម្ដង